បានបានអីបានវ៉ាវអូធំណាស់ធំហ៎អើយចុះប៉ុណ្ណាណៃកាស៊ីកមែនកាស៊ីកមែនដោះដល់ខំមិនដោះយេដោះឯងកន្លែងថតហ្នឹងថតអីណាថតអីអីអត់អីដោះមកអីអីដោះអីដោះចឹងអីដោះអីដោះអីដោះថតថតវីដេអូចឹងហ៎ថតដោះដោះអីឡាច់មុតមិនមុតទេដោះដោះកាន់កាន់វាបាទអីកាត់អាកាត់អាកាត់ឈប់ឈប់ឈប់កាន់ចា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 កាន់មាត់វាកាន់ចឹងមកអីបលេសិនមិនចាំអីកាន់មិនអីដោះចឹងកាន់ដូចខ្ញុំចឹងកាន់ដូចខ្ញុំចឹងចឹងមុតឡាចឹងមុតឡាណ៎កាន់ចឹងកាន់កាន់ក្បាលវាជាប់កាច់ថ្មងថ្មងបានកាច់ថ្មងហ៎ពងទីណាអត់កាច់អីទៅវ៉ាវអានពីកាស៊ីកមែនអត់ណាស់បានពីបើទូចមួយថ្ងៃមកខបានពីហ៎បកអ៊ីមិញវ៉ាវមើលទៅមើលទៀតមើលចាមើលទៀតមើលទូចទៀតមកយេទៅពីផ្កស្រែស្អាតណាស់អូនណាដៃស្ទួយទៅវិញស្ទួយបានអនសบายសบายនៅនេះស្រែសบายអត់បាទសบายឥឡូវខ្ញុំមានកណ្ដាប់បានស្អាតបានទេស្អាតមានបានចប់អូដាក់លើដាក់លើមិនមិនបានចឹងទេបានពីដល់ណាអញមកបានពីណាសบายហើយចឹងសบายហើយអីសบายអីកន្លែងទៅទៅស៊ីស៊ីស៊ីរហូតហើយបាទកម្មភាពស៊ុយត្រីបាទអីក៏ស៊ុយបានគាត់អណាអីក៏ស៊ុយបានគាត់សុវ័យគាត់អគាត់បាទគាត់ដែរមកស៊ុយទេបងប្អូនបាទគាត់ទៅមកស៊ុយលើកទី1គាត់មកស៊ុយទេបាទគាត់គាត់លើកទី1គាត់ស៊ុយបានគាត់ថាលើសលើសបានត្រូវរង្វាន់ Gain Spurt បានឡានមួយទៀតគាត់ថាសុបាយលើសលើសបានឡានមួយទៀតទីទៀតហ៎អូស៊ីទៀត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 មកទៀតឡាស៊ីទៀតឡាបានទៀតឡាចឹងបានទៀតឡាស៊ីទៀតណ៎អូលេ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 ចាំឲ្យវាលិចតិចបាន2ហើយអឺបាន2ហើយឃើញវាញ័រញ័រពីដល់អានេះអូប្រឆោតខ្ញុំថាបានមួយទៀត3 flat អូពងត្រៃមិញសាក់ពងត្រៃមិញបានយកខឆ្ងាញ់ត្រៃស្ទូចឹងខខ្ញុំដាក់មកដែរណាស្អីយកងាញ់ដែរអូនយកស្រស់ស្អស់យកឆ្លោឬឆ្ងាញ់ត្រៃស្រែចឹងហូបមានជាតិទេត្រៃស្រែពឹតពឹតហ៎បាទទៅបានពឹតពឹតអត់មានសំដែងទេចាំពេលវាស៊ីវិញណាមិញបើអីយកញ៉ាំពីដងឡូតែលេងស៊ីវិញហីលោកដល់អត់ប៉ណ្ណឹងលោកដល់ដល់
សតសតតអ្នកស្ទូចណាបងប្អូនមកសតក្មេងមានក្មេងមានមនុស្សចាស់មនុស្សធំមានសិងកលទៀតមកទាំងអស់បាទហើយក្មេងធំស្អីដែរនេះក្មេងធំនេះគេចង់ស្ទូចស្ទូចទៅក៏ដល់បានស្រីអរេមិនស្ទូចដែរដល់ពេលស្ទូចចឹងលេងស៊ីបន្តឲ្យដល់ពេលថតលេងស៊ីកាមេរ៉ានៅជិតពេកកាមេរ៉ានៅបៀតពេកកាមេរ៉ានៅជិតពេកស្រីក៏អៀននឹងឃើញអត់បើកាមេរ៉ានៅឆ្ងាយពីប្លែត2តើបានបានថតហ្នឹងហើយដល់ពេលយកមែនទេអត់អត់ស៊ីសោះត្រីនេះត្រីអៀនកាមេរ៉ាហ្នឹងហើយបាត់ហើយបាត់ទៅស៊ូអ៊ីស្នោះបាត់នៅហ្នឹងមកបានហោកទឿនតិចឡើងទៀតដាក់ឆ្ងាយវិញអ៊ីសបាយលើត្រូវឡានមួយទៀតអីហ្នឹងហើយអបានត្រីចឹងប៊ីសត្រូវប្អូនធម្មតាវត្តមកទៅចំណាត់ភ័យស្នៃហ្នឹងបានចឹងលេងស៊ីឲ្យត្រីបានណាកាមេរ៉ាអូន